បញ្ហាជាតិនិយមកម្ពុជាដែលឡើងខ្ពស់បែបនេះមិនមែនកម្ពុជាជាអ្នកបង្កើតទេមកខាងទៀតជាអ្នកបង្កើតមុខព្រួញ3ដែលបានធ្វើទី1គឺការប្រើប្រាស់ស្មារតីជាតិនិយមបំផុសជាតិនិយមដើម្បីកេងចំណេញនយោបាយនៅក្នុងប្រទេសថៃដែលវារៀលមកដល់កម្ពុជាទី2ការព្យាយាមប្រើប្រាស់សេដ្ឋកិច្ចជាអាវុធដើម្បីលាបពណ៌ដាក់មកយើងទី3ការប្រើប្រាស់កម្លាំងបដាវុធដើម្បីចង់ដាក់គម្រាមទៅលើកម្ពុជារឿងចរចាផ្ទៃក្នុងរឿងបែកបាក់រឿងស្អីផ្ទៃក្នុងប្រទេសថៃយើងមិនលូកទេប៉ុន្តែកុំឲ្យរៀលរបស់យើងឥឡូវសំណួរទី1សួរថាយ៉ាងម៉េចអាកតាទី1ហ្នឹងតាំងពីដើមឆ្នាំតាំងពីឆ្នាំទៅចលនាជាតិនិយមរបស់ថៃបង្កើតរឿងកោះគុតបង្កើតរឿងតវត្តតាកបីចេញមកថានេះរបស់គេអានេះរបស់គេដើម្បីគេចំណេញតតាំងគ្នាផ្ទៃក្នុងនយោបាយរបស់គេយើងអត់ពាត់យើងអត់តខ្ញុំមិនដែរនិយាយស្អីទេខ្ញុំថារឿងអ្នកឯងទៀមទាថានេះរបស់អ្នកឯងឯកតោភាគីរឿងអ្នកឯងបើចង់បានជាក់ស្ដែងមកអង្គុយនិយាយគ្នាចរចាគ្នារឿងពុំដែររឿងអីហ្នឹងយើងមាន JBC យើងអីបានយើងសម្រេចឯកភាពបើអ្នកឯងនិយាយខ្ញុំមិនចង់ឡងកុំឲ្យវាយើងមិនចង់ទៅលូកដៃទៅក្នុងនយោបាយគេបាទមានមជ្ឈដ្ឋាននយោបាយមួយចំនួនវាយបហារដ្ឋាភិបាលថាមិនក៏ស្ងាត់ម៉េះខ្លាចគេម៉េះយើងមិនចង់ទៅពង្រីកសភាពការប៉ុន្តែអាស្មារតីចលនាជាតិនិយមរបស់គេនេះបានវិហារមកដល់កម្ពុជានៅសុកថ្ងៃទី13ខែ2ចាប់ផ្ដើមដេញប្រជាពលរដ្ឋខ្មែរឈប់ឲ្យទៅជ្រៀងនៅតំបន់តំបន់ធំតាំងពី2008 2011យើងបានឈប់វាយគ្នាម្ដងយើងផ្អាករក្សាលក្ខខណ្ឌឥឡូវដាក់ទ័ពអត់មានអាវុធប្រហែលអ្នកប្រជាជនទាំងសងខាងឡើងទៅជ្រៀងទៅមានអីធ្វើមករាប់ឆ្នាំទាំងថៃឡើងទៅជ្រៀងខ្មែរឡើងទៅជ្រៀងអត់មានអីទេព្រោះអានឹងគឺជាកន្លែងដែលយើងថាមិនទាន់ឯកភាពគ្នាថៃក៏ទៀមទាយើងក៏ទៀមទាដោយសារយើងប្រើប្រាស់ផែនទីឯកតោភាគីខុសគ្នាអ្វីដែលយើងចង់បានគឺឯកភាពគ្នាហើយតាម MOU 2000ដោះស្រាយអានឹងទៅឥឡូវនៅពេលដែលមិនទាន់ដោះស្រាយតាមផែនទី1907អនុសញ្ញាអីដែលយើងបានធ្វើហ្នឹងយើងទុកវាជាកន្លែងតំបន់សប្រើប្រាស់ទាំងអស់គ្នាតែទីបំផុតដោយស្មារតីជាតិនិយមគេយកប្រធានបទរឿងទឹកដីហ្នឹងដើម្បីចំណេញនយោបាយផ្ទៃក្នុងប្រទេសថៃយកអានឹងមករៀលដល់កម្ពុជាដេញយើងចេញហើយចោទយើងថាយើងបានរំលោភ600ដងក្នុងនោះមានប្រជាជនខ្មែរចេះតែចូលទៅជ្រៀងលើកទង់ជ័យជ្រៀននៅក្នុងដែនអតីតភាពបានន័យថាម៉េចរឿងអ្នកឯងនិយាយអ្នកឯងប៉ុន្តែអ្នកឯងកំពុងតែប្រកាសដេញប្រជាជនខ្មែរយើងចេញមកហើយតើប្រជាជនខ្មែរយើងទ្រាំបានទេតើនេះឬមិនបង្ហាញអំពីការបំផុសស្មារតីជាតិនិយមនៅកម្ពុជាអ្នកបង្កើតស្មារតីជាតិនិយមនៅខាងក្នុងរឿងប្រធានបទអីរឿងអ្នកឯងចោះប៉ុន្តែនៅពេលដែលអ្នកឯងយកប្រធានបទជាតិនិយមយកមកដើម្បីដណ្ដើមទឹកដីដោយឯកតោភាគីខ្មែរយើងទៅឆ្លងនេះហើយស្មារតីជាតិនិយមយើងដែលដុតផ្ដើមប្រឆេះរដ្ឋាភិបាលពេលនោះយើងទប់រក្សាដើម្បីយើងទប់ច្រកជជែកគ្នាចរចាព្រោះយើងមិនទាន់បាននិយាយជាគោលការណ៍ទេដើម្បីឲ្យ JBC ធ្វើការនៅតែបន្តប្រើប្រាស់យន្តការនេះពីខែ2ខ្ញុំនិយាយពីខែ2ឥឡូវយើងដល់បិទច្រកហើយតែខ្ញុំនិយាយដោយសារវាមិនមែនត្រឹមតែរឿងនោះទៀតទេក្រោយមកមេយោធានិងអ្នកនយោបាយដំបូងត្រឹមតែពួកជាតិនិយមទេអានឹងយើងមិនវត្តបើនៃជាតិនិយមពួកអាវលឿងពួកអីមួយចំនួននៅខាងថៃមានសន្ធិស្អីណាគេស្រែកអូខេអានឹងរឿងមិននេះទេមិនចំហបរដ្ឋាភិបាលគេស្អីយើងចរចាគ្នាយើងនៅរក្សាស្ថិរភាពសន្តិភាពយើងព្យាយាមយើងមិនទាត់ឲ្យ
យើងទៀមទាធ្វើម៉េចដើម្បីថែរក្សានៅសន្តិភាពសន្តិភាពយើងមិនចង់ឈានដល់ឡើយទេប៉ុន្តែគេនៅចាប់ប្រឆេះបន្តទៀតតាហ៊ានចុងក្រោយពេលពូពៀស្រែតែនឹងរបស់គេចង់បានយកវាយគ្នាឥឡូវនិយាយគ្នាយ៉ាងម៉េចចរចាទ្វេភាគីយ៉ាងម៉េចរឿងបែបនេះអញ្ចឹងការប្រឆេះស្មារតីជាតិនិយមនៅក្នុងប្រទេសមួយបានហៀមកដល់កម្ពុជាទី2ការប្រើប្រាស់សេដ្ឋកិច្ចជាអាវុធបន្តិចគម្រាមកាត់ភ្លើងបន្តិចគម្រាមអ៊ីនធឺណិតវាច្រើនខែមកហើយយកហេតុផលថាដើម្បីផ្ដាច់អនឡាញនៅព្រំដែនហើយលៀបពណ៌កម្ពុជាបន្តិចចេញមកកម្ពុជាពុំវាអាក្រក់ជាពិសេសកម្ពុជាជាប្រភពឥឡូវមើលខ្លួនឯងរាល់ថ្ងៃចាប់សវិចាប់ពេញបាងកកប៉ុន្តែការដាក់បន្ទោសមកកម្ពុជានេះតើយ៉ាងម៉េចវាពាក់ព័ន្ធនឹងកិត្តិយសកម្ពុជាអ្នកឯងចង់ចំណេញនយោបាយអ្នកឯងប៉ុន្តែតម្លាក់អានេះមកវាធ្វើឲ្យប៉ះពាល់ជាតិមួយនៅចង់ធ្វើរបបកាត់ស្អីនិយាយរួមគឺថាទាំងជាតិនិយមឬនយោបាយផ្ទៃក្នុងថៃជាពិសេសអ្នកជ្រុលនិយមបានបង្កើតនៅស្មារតីនេះបន្តប្រអាប់ទៅលើកម្ពុជារដ្ឋាភិបាលយើងនៅអត់ធ្មត់ប៉ុន្តែសួរថាប្រជាពលរដ្ឋយើងមិនបានមើលសារព័ត៌មានទាំងមិនឈឺចាប់មិនក្រៅកាហាយចុងក្រោយថ្ងៃ28ខែឧសភានៅលួចមកបាញ់កងទ័ពយើងក្នុងលេនដ្ឋានក្នុងទឹកដីអធិបតេយ្យភាពរបស់យើងហើយចោទប្រកាសយើងទៀតថាយើងអ្នកបាញ់មុននៅក្នុងដីគេអាដាមទាស័យហាច្បាស់